ខ្ញុំអត់ឲ្យប្រជាពលរដ្ឋរាប់លានអ្នកឲ្យមកទួយកន្លែងលបងហ្នឹងមួយនិយាយគ្នាហើយ តែប្រទេសលើលើបន្លាយលើយកលបងធ្វើលើបន្លាយមាត់បន្លាយធ្វើមកបើកនេះលើសួរគ្រូណាអ្នកបើកបាទឥឡូវគ្រូណាអ្នកបើកទៀតនេះមើលធ្វើកំងលូអត់ឲ្យគេបើករួចមើលធ្វើលបងនៅពីលើអេលបងនេះទុកនេះនិយាយគ្នាហើយ ពេញអស់ហ្នឹងអឺបងម្ចាស់អត់អីមែនទេអត់អីតែធ្វើប្រាប់គាត់ខ្ញុំស្អែកខ្ញុំត្រូវកាយមកពីនោះមកឲ្យដល់ចិត្តដល់ហើយដល់ជួយប្រាប់ខ្ញុំកាយអត់កាយទេបាទបាទខ្ញុំត្រូវអាហ្នឹងកាយកាយបើឯងមើលកាយឈោមមិនកាយព្រោះបើឯងមើលបើកកំងលូបើកកំងលូឲ្យគាត់មើលមើលព្រោះត្រូវស្ដារបើឯងមើលមើលស្ដារកាយចាក់ស៊ីម៉ងលើចាក់លបងលើអាហ្នឹងអស់ហើយហ្នឹងឥឡូវធ្វើមិនទៅដល់អញ្ចឹង ខ្ញុំខ្ញុំអត់ទុកទេណាប្រាប់ឲ្យណាពេលដែលអីខ្ញុំមកដល់ខ្ញុំមកដល់កន្លែងហ្នឹងខ្ញុំរើណាខ្ញុំអត់ឲ្យប្រជាពលរដ្ឋរាប់លានអ្នកឲ្យមកទួយកន្លែងលបងហ្នឹងមួយទេនិយាយគ្នាហើយអត់ពេញអស់ព្រោះធ្វើចឹងឲ្យធ្វើឲ្យគ្នាកាយស្ដារបលាយស្ដាយធ្វើមិនទៅអានជួយនាំពាក្យទៅចុះជួយនាំពាក្យបានបានបើអញ្ចឹងស្ទះងាប់ហើយបងដែលជាកម្មករចេញពីខាងរោងចក្រមកចេញពីរោងចក្រមកនេះស្អាតរោងចក្រនេះនេះ3ជាន់3ជាន់4ជាន់ហើយកម្មករនេះច្រើនណា3 4ជាន់ មកទាំងអស់មកនៅមកនៅលើខាងនេះអឺគាត់នឹងមកនៅរើអានេះយើងនឹងបានផ្លូវបាក់ខ្សែទុកឲ្យប្រជាពលរដ្ឋយើងដើរបានទាំងអស់គ្នាហ៎ដើរទាំងអស់គ្នារើអានឹងចេញមកបានផ្លូវបាក់ខ្សែប៉ុណ្ណានៃផ្លូវបាក់ខ្សែព្រោះនេះចេញពីនេះមកវានៅខាងនេះទាំងអស់បានផ្លូវបានខ្សែទាំងអស់នេះផ្លូវមួយប៉ុណ្ណានៃនេះផ្លូវជួយជួយធ្វើផ្លូវយើងនឹងបានផ្លូវមួយឈូសឲ្យស្អាតសម្រាប់ឲ្យកម្មករដើម្បីរំដោះពីព្រៃទា របស់ពីព្រៃទាលច្រើនណាស់កុងកណើគាត់នៅនឹងឡានតូចឡានធំទាំងអស់កម្មករមួយថ្ងៃមួយថ្ងៃមិនតូចជាង10000នាក់ទេដែលត្រូវឆ្លងកាត់ហ្នឹងអញ្ចឹងអាម៉ោង11ល្ងាចម៉ោង4ម៉ោង5នេះបងប្អូនកម្មករចេញមកខ្ញុំគ្រោះថ្នាក់ខ្ញុំភ័យជំនួសលក់ដូរនៅចៅខ្នផងអីផងឥឡូវទុកឲ្យអ្នកស្មើជើងឲ្យបងប្អូនទាំងអស់ដើម្បីដើរតាមហ្នឹងចេញទៅចាក់ឈូកហ្មងអញ្ចឹងយើងបានផ្លូវផ្លូវនេះទួចថាមិនបានល្អមិនបានចាក់កស៊ូឬក៏ចាក់សាបពួកខ្ញុំនឹងឈូសពេលខែនេះហ្នឹងខ្ញុំនឹងឈូសឲ្យស្អាតឲ្យបាន យើងនឹងឈប់ផ្លូវនេះឲ្យបានស្អាតដើម្បីឲ្យបងប្អូនដើរបានផងទេសចរផងណានៅនឹងទាំងអស់គ្នាដើម្បីជួយរំដោះជួយរំដោះផ្លូវព្រៃទាមកផ្លូវនេះមួយទៀតដែលមានចម្ងាយ2គីឡូជាងជាង2គីឡូពីចេញពីជីបម៉ុងកន្លែងបន្លាយកន្លែងបន្លាយជីបម៉ុងអញ្ជើញមកកាត់តាមហ្នឹងត្រូវទាំងអស់2គីឡូជាង3ប្រហែលប្រហែលខ្ញុំមិនទស្សទាយទៅមិនលើសពីប្រហែលជា3គីឡូដែរអញ្ចឹង